ទី5បងប្អូនណាជាសេកាត់សេចក្តីបាទចំណៃបន្ទុកនេះដាច់ឆ្ងាយមែនទែន8-0បងប្អូនណា8-0អបសេអនុ8កំពង់ឆ្នាំង0បាទសិចតា15គ្រាប់ទៀតសិចនេះបងប្អូនណាលើកទៅចូលថ្នាក់បាលីលើកឲ្យរ៉ាពីតចូលបានបាលីលើកឲ្យលើកទៅវាអូលុចគុំសៀនដាក់ផ្លឹបបងប្អូនហើយ បាទលើទីមសេវាលើកពីខាងប្រទេសនោះ9ទល់0មកហើយ9 0មិនធម្មតាទេអាលើលើកទៅហើយហើយចូលទៅណោះបាលីឲ្យឲ្យយោចូលទៅវិញលីប្រូទៀតបាល់នេះលើកឲ្យនេះចេញក្រៅទៅហើយបាទលើត្រៀមសេវាលើកបន្តបាទពីតូឡាបងប្អូនតូឡាប្លោះណា តុលាហើយហើយជួលខ្ញុំហុកលីបាល់នេះលើកឲ្យស្ដំណែលុចកំសៀនវាយដាច់បាត់ទៅវិញហើយឥឡូវបន្ទុកឡើង10ទល់មកគ្រាប់អូយបងប្អូនណាមិននឹកស្មានទេប្រសិនអនុធ្វើបានឥឡូវ Dream សេវាលើហើយហើយហើយចូលកញ្ញាំបាល់នេះថ្នាក់ឲ្យទៅណេះចេញក្រៅទៀត ចេញក្រៅទៀតឥឡូវនេះបន្ទុក11បាត់ហើយ11ទល់មកគ្រាប់ប្រិមិត្ត11ទល់មកគ្រាប់បាទឥឡូវលីសេវាបន្តចូលកញ្ញថ្នាក់បាលីលើកឲ្យណេះជាប់រងស្វេបានទៀតលោតចាប់ដាក់ស្វេបានទៀតអាយ៉ាអាយ៉ាលើកំសៀនអត់ឆ្លងទេមកគ្រាប់នេះ បាទលើករបស់ពិសិដ្ឋពិសិដ្ឋមកជួលទៅញ៉ាំកលិតបាទថ្នាក់ទៅឲ្យទៅមករាមករាទេហើយហើយយកបានបាទនេះលើកឲ្យទៅណេះស៊ីបាត់ទៅហើយ3ទល់នឹង11បាទលើកសម្រាប់បន្តពីពិសិដ្ឋបងណាពិសិដ្ឋពិសិដ្ឋហើយហើយជួលទៅញ៉ាំបាទនេះចូលទៅវិញចូលទៅវិញមកវិញបាទនេះលើកឲ្យកំសៀនមួយទៀតមួយទៀតយកបានយកបានទេឲ្យទៅបយកបានវិញពីខាងកំពង់សោមបាលីលើកឲ្យទៅមួយទៀតចូលទៅវិញលីប្រូបាលីលើកឲ្យពិសាអត់ឆ្លងឥឡូវ12ទល់នឹង3គ្រាប់ប្រិមិត្តបាលីលើកពីមករាទៀកបលេវរ៉ាឥឡូវត្រៀមសេវាលើបន្តជួលកញ្ញាំបាល់នេះឲ្យលុចកំសៀនបែកបាំងចេញទៅខាងក្រៅឥឡូវបន្ទុក13បាត់ហើយលុចមកពីកំសៀនកំសៀនចេញក្រៅបាទឥឡូវលើបន្តចូលកញ្ញាំបាល់នេះលើកឲ្យរតនាចេញក្រៅបាត់6 13បាទឥឡូវលើបន្តចូលកញ្ញាំបាលីលើកឲ្យរតនា14ទល់នឹង6គ្រាប់បងប្អូន14ទល់6គ្រាប់បាទឥឡូវលើបន្តតាក់បាត់ហើយឥឡូវនេះឱកាសយកបានរ៉ាពេជ័យជំនះបានទៅលើព្រះសីហនុហើយយកជ័យជំនះឡើងទៅវគ្គ8ក្រុមចុងក្រោយដោយយកជ័យជំនះទៅលើកំពង់ឆ្នាំងក្នុងលទ្ធផល3សិចទល់នឹង2សិចប្រិមិត្ត។